ណែចូលមកសិក្សាជាបន្តទៅទៀតញោមណាថ្ងៃនេះយើងសិក្សាអំពីជីវប្រវត្តិរបស់ព្រះមហាកបិណ្ឌទ្ធីជីវប្រវត្តិរបស់ព្រះមហាកបិណ្ឌទ្ធីដែលជាអេតតកៈផ្នែកខាងអវយវៈដល់ពួកភិក្ខុណែនឹងព្រះមហាកបិណ្ឌទ្ធីណាញោមជីវប្រវត្តិរបស់ព្រះកបិណ្ឌទ្ធីនេះព្រះមេប្រភិទ្រង់សម្ដែងកាលដែលព្រះអង្គណាគង់ប្រថាប់នៅវត្តជេតពួននីក្រុងសាវត្ថីដែលមានមកនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃបណ្ឌិតវគ្គណាបណ្ឌិតវគ្គហ្នឹងក្នុងរឿងព្រះមហាកបិណ្ឌនឹងមានក្នុងអត្ថកថាបរមត្ថទីបនីដែលអធិប្បាយសេចក្តីបាលីណែគម្ពីរខុទ្ទកនិកាយថេរគាថានឹងមានក្នុងអត្ថកថាមរោរតពុរណីដែលអធិប្បាយសេចក្តីព្រះបាលីគម្ពីរខុទ្ទកនិកាយឯកនិបាតការកសាងបុណ្យបារមីក្នុងអតីតជាតិដែលកន្លងមកប្រមាណរាប់តាំងអំពីបច្ចុប្បន្នត្រឡប់ថយក្រោយទៅបាន100,000កាប់ក្នុងពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធបទមុទ្រៈកបិណ្ឌកុលបុត្រនោះបានកើតនៅក្នុងនគរហង្សវតីថ្ងៃមួយកបិណ្ឌកុលបុត្របានទៅស្ដាប់វធរទេសនានៅឯវត្តបានឃើញព្រះបទមុទរៈនឹងទ្រង់តែងតាំងភិក្ខុមួយរូបទុកក្នុងតំណែងប្រសើរជាងភិក្ខុណែសាវកទាំងឡាយផ្នែកខាងអវយវៈដល់ភិក្ខុក៏នឹកចង់បាននៅដំណែងដូចភិក្ខុរូបនោះដែរនឹងទើបធ្វើអតិកាកុសលគឺរៀបចំការប្រគេនចង្ហាន់ដល់ភិក្ខុទាំងឡាយនឹងមានព្រះបទមុទ្រៈសម្ពុទ្ធជាប្រធានដរាបអស់7ថ្ងៃលុះដល់ថ្ងៃទី7ក៏បានប្រាថ្នាដំណែងនោះចំពោះព្រះភ័ក្រនៃព្រះបទមុទ្រៈអង្គនោះផងដែរចាប់តាំងពីពេលនោះមកនៅលោកព្យាយាមបំពេញបុណ្យកុសលរហូតអស់មួយជីវិតនឹងកាលកបិណ្ឌនឹងស្លាប់អំពីជាតិនេះទៅនឹងដោយអំណាចបុណ្យកុសលដែលលោកបានធ្វើហើយធ្វើឲ្យកបិណ្ឌមានការត្រាច់រង្កាត់ជាមនុស្សទេវតាអស់កាលដ៏យូរអង្វែងប៉ុន្តែការប្រព្រឹត្តទៅនៃជីវិតរបស់លោកសូម្បីយូរយ៉ាងនឹងក៏ដោយកបិណ្ឌមិនធ្លាប់ទៅកើតក្នុងទុគតិគឺស្ថានទីដែលលំបាកឡើយនេះកើតឡើងដោយផលនៃសេចក្តីល្អដែលលោកធ្វើទុកនោះឯងត្រង់នេះសមនឹងពុទ្ធតម្រាស់ថាធ្វើល្អបានល្អព្រះមហាកបិណ្ឌទ្ធីនឹងកាលដែលទ្រង់ណែត្រាច់រង្កើតក្នុងសង្សារវដ្តកើតស្លាប់មានជាតិមួយលោកបានកើតជាជាងដំបាញ
ដែលស្ថិតនៅក្បែរក្រុងពីរាណសីក្នុងយុគសម័យនោះមានព្រះបជ័យកពុទ្ធកើតឡើងក្នុងលោកប្រមាណ1000រូបនឹងអាស្រ័យនៅក្នុងព្រៃហេមពាន្តអស់8ខែហើយក៏នាំគ្នានិមន្តមករកទីអាស្រ័យនៅក្បែរផ្ទះរបស់អ្នកស្រុកអស់4ខែក្នុងរដូវភ្លៀងនឹងដូច្នេះឯងជានិចទៅថ្ងៃមួយព្រះបជ័យកពុទ្ធទាំងនោះនឹងហោះមកចុះក្បែរក្រុងពីរាណសីហើយបញ្ជូនព្រះបជ័យកពុទ្ធប្រមាណ8រូបទៅកាន់សំណាក់របស់ព្រះបាទពីរាណសីដើម្បីទូលសូមណែទូលសូមឲ្យព្រះរាជានឹងទ្រង់ជួយចាត់ចែងក្នុងការកសាងសេនាសនៈនោះថ្ងៃដែលព្រះបជ័យកពុទ្ធ8រូបនិមន្តចូលទៅរកព្រះបាទនៅពេលរានសីនោះជាថ្ងៃដែលត្រៀមក្នុងការច្រត់ព្រះនង្គ័លដែលនឹងប្រព្រឹត្តទៅក្នុងថ្ងៃស្អែកព្រះបាទពេលរានសីនឹងទ្រង់ជ្រាបដំណឹងថាព្រះបជ័យកពុទ្ធទាំងឡាយនិមន្តមកទើបស្ដេចចេញទៅទទួលនិងត្រាស់សួរថាលោកម្ចាំងគ្រប់អង្គនិមន្តមកមានការអ្វីព្រះបជ័យកពុទ្ធទាំងនោះពោលថាមហាបពិត្រអាត្មាមកនេះដើម្បីទូលសូមឲ្យមហាបពិត្រជួយចាត់ចែងទីសេនាសនៈសម្រាប់ស្នាក់អាស្រ័យដល់ព្រះបជ័យកពុទ្ធទាំងឡាយប្រមាណ1000រូបព្រះបាទពីរាណសីកាលបើទ្រង់ជ្រាបនៅរឿងនោះហើយនឹងទើបត្រាស់ថាលោកម្ចាស់ទាំងឡាយថ្ងៃនេះខ្ញុំព្រះអង្គមិនមានឱកាសនឹងទៅជួយធ្វើទុរៈឲ្យដល់លោកម្ចាស់ទាំងឡាយបានទេព្រោះថ្ងៃស្អែកនេះនឹងមានវប្បមង្គលណាគឺការច្រត់ព្រះនង្គ័លនឹងជាកិច្ចធុរៈដែលខ្ញុំព្រះអង្គត្រូវធ្វើបុណ្យប្រចាំឆ្នាំប៉ុន្តែ3ថ្ងៃទៀតទើបហើយធុរៈកាលបើប្រជាត្រាស់យ៉ាងនេះហើយនឹងក៏មិនបាននិមន្តព្រះបជ័យកពុទ្ធទាំងឡាយទុកព្រះបជ័យកពុទ្ធទាំងនោះទើបនាំគ្នានិមន្តចេញចាកអំពីទីនោះទៅដើម្បីទៅកាន់ស្រុកដតីចិត្តគ្នានឹងក្រុងពីរាណសីដែរគ្រានោះឯងភរិយារបស់ជាងដំបានដែលត្រូវមានទុរៈទៅកាន់ក្រុងពីរាណសីនឹងបានជួបនឹងព្រះបជ័យកពុទ្ធទាំងនោះនឹងទើបលើកដៃណាសំពះហើយសាកសួរថាបពិត្រលោកម្ចាស់ដ៏ចម្រើនលោកម្ចាស់ទាំងឡាយនិមន្តមកស្រុកនេះមានបំណងអ្វីឬព្រះបជ័យកពុទ្ធទាំងនោះតបថាមនាលឧបាសិកាពូអាត្មានិមន្តមកទីនេះដើម្បីរកទីស្នាក់អាស្រ័យនៅក្បែរស្រុកក្នុងរដូវភ្លៀងដែលមានរយៈពេល4ខែព្រមការនៅក្នុងព្រៃក្នុងរដូវនេះមានសេចក្តីលំបាកច្រើនទើបនាំគ្នានិមន្តចេញអំពីព្រៃមកស្វែងរកទីស្នាក់អាស្រ័យភរិយារបស់ជាងដំបានជ្រាបបំណងរបស់ព្រះបជ័យកពុទ្ធទាំងឡាយហើយនឹងកើតសេចក្តីជ្រះថ្លាក៏បាននិមន្តថាបពិត្រលោកម្ចាស់ដ៏ចម្រើនទាំងឡាយថ្ងៃស្អែកនេះសូមលោកម្ចាស់និមន្តមកទទួលភិក្ខារបស់ខ្ញុំព្រះករុណាព្រះបជ័យកពុទ្ធប្រាប់ថាពូអាត្មាមានច្រើនរូបណាស់ភរិយាជាងដំបានសួរថាលោកម្ចាស់ទាំងឡាយទាំងអស់មានប៉ុន្មានរូបណាពូអាត្មាមាន1000រូប
ភរិយាជាងដំបានស្ដាប់ហើយក៏សប្បាយចិត្តទើបពោលថាបពិលលោកម្ចាស់ដ៏ចម្រើនទាំងឡាយចំនួនលោកម្ចាស់ទាំងឡាយស្មើនឹងចំនួនផ្ទះដែលនៅក្នុងស្រុកនេះគ្រប់គ្រាន់ចំនួន1000រូបលំមមហេតុនេះសូមលោកម្ចាស់ទាំងឡាយនិមន្តទទួលនៅភិក្ខារបស់ខ្ញុំក្នុងថ្ងៃស្អែកនេះសូមបីទីស្នាក់អាស្រ័យរបស់លោកម្ចាស់ទាំងឡាយពួកខ្ញុំនឹងរៀបចំធ្វើប្រគេនឲ្យគ្រប់រូបព្រះបច្ចេកពុទ្ធទាំងនោះនឹងព្រមទទួលការនិមន្តដោយអាការៈស្ងៀមភរិយារបស់ជាងដំបានក្រោយពីបាននិមន្តព្រះបច្ចេកពុទ្ធហើយទើបប្រញាប់ប្រញាល់ចូលទៅកាន់ស្រុកដើរណាបង្កោកណាប្រកាសអំពាវនាវឲ្យអ្នកស្រុកទាំងនោះដឹងថាយើងបានជួបព្រះបច្ចេកពុទ្ធប្រមាណ1000រូបហើយយើងបាននិមន្តលោកទុកសូមអ្នកទាំងឡាយជួយគ្នារៀបចំអាសនៈរៀបចំចង្ហាន់បណ្ឌបាទជាដើមដើម្បីប្រគេនលោកម្ចាស់ក្នុងថ្ងៃស្អែកនេះហើយនាងឲ្យស្វាមីជួយគ្នាសង់បារម្ភឡើងក្នុងទីពាក់កណ្ដាលភូមិទាំងឲ្យគេត្រៀមអាសនៈរៀបរយរងចាំទទួលព្រះបច្ចេកពុទ្ធទាំងឡាយនិមន្តមកថ្ងៃស្អែកឡើងព្រះបច្ចេកពុទ្ធទាំងឡាយណែនិមន្តមកដល់រោងបារម្ភនោះពួកអ្នកស្រុកនិមន្តលោកឲ្យគង់លើអាសនៈដែលរៀបចំទុកហើយនាំយកចង្ហាន់បណ្ឌបាទមកប្រគេនលោកកាលបើរួចស្រេចសពកិច្ចការក្នុងការឧបត្ថម្ភនោះហើយភរិយារបស់ជាងដំបាញ់នាំពួកស្ត្រីទាំងឡាយក្នុងស្រុកនោះចូលទៅរកព្រះបច្ចេកពុទ្ធហើយថ្វាយបង្គំអរតនីព្រះបច្ចេកពុទ្ធទាំងនោះដើម្បីឲ្យចាំវស្សានៅក្បែរស្រុករបស់ខ្លួនលំដាប់តទៅភរិយារបស់ជាងដំបានបានសូមសំណូមពរឲ្យស្វាមីគ្រប់រូបជួយចាត់ចែងទីសេនាសនៈប្រគេនចំពោះព្រះបច្ចេកពុទ្ធទាំងឡាយពួកអ្នកស្រុកបានព្រមព្រៀងគ្នាចាត់ចែងទីសេនាសនៈប្រគេនគ្រប់អង្គថែមទាំងបានទំនុកបំរុងនិងប្រតិបត្តិប្រព្រឹត្តយ៉ាងល្អរហូតអស់ត្រៃមាសលុះដល់ថ្ងៃចេញព្រះវស្សាហើយនឹងឧបាសិកាដែលជាភរិយារបស់ជាងដំបាញ់នឹងបានដឹកនាំឲ្យមិត្តសម្លាញ់ថ្វាយសម្ពុតសម្រាប់ធ្វើចីវរដល់ព្រះបច្ចេកពុទ្ធទាំងឡាយមិត្តសម្លាញ់ទាំងនោះបានថ្វាយសម្ពុតដែលមានតម្លៃមួយផ្ទាំង1000កហបណៈប្រគេនដល់ព្រះបច្ចេកពុទ្ធគ្រប់រូបដោយសទ្ធាជ្រះថ្លាចំណែកព្រះបច្ចេកពុទ្ធទាំងឡាយអនុមោទនាគាថាហើយក៏លាពួកអ្នកស្រុកទាំងនោះទៅវិញចំណែកអ្នកស្រុកទាំងនោះកាលបើស្លាប់អំពីជាតិនេះទៅហើយនឹងបានទៅកើតក្នុងឋានតាវតឹងមានឈ្មោះថាណាកញ្ញាទេវបុត្រសោយទិព្វសម្បត្តិរហូតអស់កាលដ៏យូរអង្វែងមកដល់កាលនៃព្រះសម្មាសម្ពុទ្ធកស្សបៈស្ដេចឧបដើរឡើងក្នុងលោកកញ្ញាទេវបុត្រទាំងនោះចុតិមកកើតក្នុងណែត្រកូលកដំពីនីក្រុងពីរាណសីឯជាងដំបាញ់បានមកកើតជាបុត្ររបស់កដំពីចំណែកឯភរិយារបស់ជាងដំបាញ់បានមកកើតជាធីតារបស់កដំពីត្រកូលមួយទៀត
កាលបើជនទាំងនោះធំពេញវ័យហើយត្រកូលទាំងពីរនោះក៏បានរៀបចំឲ្យបានគ្នាជាស្វាមីភរិយាទៅថ្ងៃមួយមានអ្នកមកបង្គោកប្រកាសណែឲ្យទៅស្ដាប់ព្រះធម៌ទេសនានៅឯវត្តពួកកដំពីទាំងនោះបានឮពីអំពាវនាវថាព្រះកាសបៈសម្ពុទ្ធទ្រង់សម្ដែងធម៌ទេសនាទើបនាំគ្នាទៅវត្តព្រមជាមួយនឹងភរិយាដោយតាំងចិត្តនឹងទៅស្ដាប់ធម៌ទេសនាពេលដែលពួកកដំពីទាំងនេះចូលទៅដល់ពាក់កណ្ដាលវត្តភ្លៀងក៏បង្អោចុះមកលមមពួកអ្នកណែមកដល់វត្តមុនហើយអ្នកដែលមានភិក្ខុណែសាមណេរជាញាតិមិត្តក៏នាំគ្នាចូលទៅរកដើម្បីជ្រកភ្លៀងកុំឲ្យទទឹកនៅក្នុងសំណាក់ភិក្ខុសាមណេរនោះឯងចំណែកពួកកដំពីទាំងនោះបានឈរនៅហាលភ្លៀងមិនដឹងចូលទៅជ្រកនៅក្នុងទីណាព្រោះមិនស្គាល់ភិក្ខុសាមណេរនៅក្នុងវត្តនេះឡើយទើបនាំគ្នាគិតថាពួកយើងនឹងកសាងទីសេនាសនៈប្រគេនចំពោះភិក្ខុសង្ឃមានព្រះកាសបៈសម្ពុទ្ធជាប្រធានខ្លួនឯងជាប្រធានបានបរិច្ចាគទ្រព្យសម្បត្តិ 1,000 កហបណៈមុនគេកដំពីជាបន្ទាប់បានបរិច្ចាគម្នាក់ម្នាក់500កហបណៈពួកភរិយាបានបរិច្ចាគម្នាក់ម្នាក់200កហបណៈណា250កហបណៈយ៉ាងไงហើយទ្រព្យសម្បត្តិទាំងអង្គត្រូវប្រមូលមកកសាងបរិវេណទីសម្រាប់ធំមានណាផ្ទះកំពូល1,000ខ្នងជាបរិវារដើម្បីថ្វាយដល់ព្រះកាសបៈសម្មាសម្ពុទ្ធជាម្ចាស់ប៉ុន្តែកាលបើធ្វើការកសាងទៅនឹងទ្រព្យមិនគ្រប់ចំណាយណាព្រោះការកសាងបរិវេណទីសម្រាប់ធំពេកទើបសម្រាប់គ្នាជួយបរិច្ចាគម្នាក់ម្នាក់នឹងពាក់កណ្ដាលនៃចំនួនដែលបរិច្ចាគក្នុងគ្រាដំបូងទ្រពក៏គ្រប់គ្រាន់ក្នុងការចំណាយកសាងទីសេនាសនៈនោះកាលបើក៏សាងស្រេចរៀបរយពួកកដំពីទាំងនោះនឹងទើបនាំគ្នាថ្វាយមហាទានដល់ភិក្ខុសង្ឃទាំងឡាយមានព្រះកាសបៈជាប្រធានក្នុងការឆ្លងនវកម្មដែលសាងសង់ថ្មីថ្មីនោះទៅរហូតអស់7ថ្ងៃលុះដល់ថ្ងៃគម្រប់ទី7នឹងបានរៀបចំថ្វាយចីវរដល់ភិក្ខុសង្ឃចំនួន 20,000 រូបចំណែកភរិយារបស់កដំពីជាអ្នកមានបញ្ញាបានធ្វើវត្ថុដែលពិសេសជាងគេដោយគិតថាយើងនឹងបូជាព្រះកាសបៈឲ្យក្រៃលែងជាងពួកជនទាំងនោះទើបកាន់យកការនុនងបង្អោនចូលទៅប្រគេនចំពោះព្រះកាសបៈសម្មាសម្ពុទ្ធឲ្យតាំងសេចក្តីប្រាថ្នាថាសូមឲ្យសម្បល់កាយរបស់ខ្ញុំមានពណ៌ដូចការនុនងនេះគ្រប់ជាតិព្រះកាសបៈសម្ពុទ្ធទ្រង់ធ្វើការអនុមោទនាថាចូលឲ្យនាងបានសម្រេចដោយសេចក្តីប្រាថ្នាកាលបើជនទាំងនោះស្លាប់អំពីជាតិនេះទៅហើយនឹងបានទៅកើតក្នុងទេវលោក
មកដល់ពុទ្ធសម័យនៃព្រះសមណគោតមនៃយើងនេះពួកជនទាំងនោះក៏ចុតិអំពីទេវលោកមកកើតជាមនុស្សក៏ដំពីក៏បានកើតនៅក្នុងរាជត្រកូលនគរណែនគរកុតវតីណាកុកុតវតីពេញពេលចម្រើនវ័យធំឡើងណាបានជាព្រះរាជាទ្រង់ព្រះនាមថាមហាកបិនណានិងពួកកដំពីជាបរិវារនឹងបានមកកើតជាណានៅក្នុងតកោលអាមាទាំងឡាយនឹងចំណាយអភិរិយារបស់កដំពីនឹងកើតនៅក្នុងត្រកូលខ្សាត់ណាក្នុងនគរណាសាកលនគរនឹងដែនមត្ថដែនមត្ថរដ្ឋមានពណ៌សម្បុរកាយដូចជាផ្កាននងនឹងទៅឈ្មោះថាព្រះនាងននោព្រះនាងអណោជាណាព្រះនាងអណោជាពាក្យថាអណោជាប្រែថាផ្កាននងកាលព្រះនាងចម្រើនវ័យធំឡើងនឹងបានជាអគ្គមហេសីរបស់ព្រះរាជាមហាកបិនចំណែកស្រីក្រៅពីនងនឹងទៅកើតក្នុងត្រកូលអាមាត្យទាំងឡាយកាលចម្រើនវ័យហើយនឹងជាបានជាភរិយារបស់បុត្រនៃអាមាត្យទាំងនោះនឹងពួកជនទាំងអស់នោះសំបីនឹងមិនបានជាព្រះរាជាប៉ុន្តែជាអ្នកសម្បូរទៅដោយទ្រព្យសម្បត្តិប្រើប្រាស់ប្រហាក់ប្រហែលនឹងព្រះរាជាពេលណាព្រះរាជាទ្រង់គ្រឿងអលង្ការគឺទ្រង់គ្រឿងរបស់ព្រះរាជាហើយស្ដេចឡើងកាន់រាជរដ្ឋចេញណារាជរដ្ឋនឹងចេញទៅពេលនៅពួកជនយ៉ាងនោះនឹងក៏ជិះសេះណាជិះដំរីទៅតាមព្រះរាជាទាំងនេះជាអនុភាពនៃបុណ្យកុសលដែលខ្លួនធ្វើຕົកក្នុងអតីតជាតិណាព្រះបាទមហាកបិនណាទ្រង់មានព្រះទីនាងសេះ5មានឈ្មោះដូចនេះ1គឺពុល2គឺពុលវិហនៈ3គឺបុផៈ4បុផៈវិហនៈ5សុបត្តណាទាំងសេះទាំង5នេះព្រះជាទ្រង់គង់ប្រថាប់តែសេះសុបត្តណែសុបត្តឈ្មោះថាសុបត្តហើយសេះ4ទៀតណែទ្រង់ឲ្យមកសេះជីទៅសើបដំណឹងរៀងរាល់ពេលព្រឹកព្រះរាជាទ្រង់អនុញ្ញាតឲ្យពួកមកសេះនឹងបរិភោគអាហារតាំងពីពេលព្រឹកហើយត្រាស់ថាពួកអ្នកចូលនាំគ្នាទៅសើបដំណឹងឲ្យបានដឹងថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតឡើងហើយឬនៅចូលប្រញាប់នាំដំណឹងទាំងនោះមកប្រាប់ដល់យើងផងណែពួកមកសេះទាំង4នាក់នឹងបាននាំគ្នាចេញទៅសើបដំណឹងតាមទ្វារណែក្រុងទាំង4ទិសបំបីគ្នាម្នាក់ម្នាក់មួយទិស
ដោយធ្វើដំណើរទៅរហូតអង្គរយៈផ្លូវ2ទៅ3យោជន៍ប៉ុន្តែមិនបានដំណឹងអ្វីត្រឡប់មកវិញឡើយថ្ងៃមួយព្រះបាទមហាកបិណ្ឌនឹងទ្រង់គង់លើព្រះទីនាំងសេះឈ្មោះសុបត្តណែមានពួកអាមាត 1,000 នាក់ហើយហោមទៅកាន់រាជអូសៀនបានជួបពួកឈ្មួញរទេះ500នាក់នឹងបាននាំគ្នាយកគ្រឿងបណ្ដាការទៅថ្វាយណែព្រះរាជាក៏ទ្រង់ត្រេះរិះថាពួកជនយ៉ាងនេះគង់មានសក្តីលំបាកដោយការធ្វើដំណើរផ្លូវឆ្ងាយយើងអាចនឹងបានស្ដាប់ដំណឹងល្អសូមបីរឿងអ្វីមួយពីជនទាំងនេះទើបមានណែព្រះរាជាតម្រាស់ថាឲ្យពួកឈ្មួញទាំងនោះនឹងចូលមកគាល់ហើយត្រាស់សួរថាពួកអ្នកមកពីទីណាពួកឈ្មួញរទេះឆ្លើយថាមហាបពិត្រព្រះសម្មតិទីបពួកខ្ញុំព្រះអង្គមកពីក្រុងសាវត្ថីដែលមានចម្ងាយផ្លូវប្រមាណ120យោជន៍ព្រះរាជាត្រាស់សួរទៀតថាព្រះរាជាក្នុងក្រុងរបស់ពួកលោកសុខសប្បាយជាទេជាអ្នកតាំងនៅក្នុងសិលឬទេពួកឈ្មួញតបថាសុខសប្បាយជាទេទាំងព្រះរាជាក៏ទ្រង់តាំងនៅក្នុងសិលយ៉ាងល្អព្រះរាជាសួរថាណែអ្នកទាំងឡាយមានដំណឹងអ្វីកើតឡើងក្នុងក្រុងរបស់ពួកលោកខ្លះឬទេពួកឈ្មួញមុននឹងក្រាបបង្គំទូលតបចំពោះសេចក្តីនោះបានសូមការអនុញ្ញាតពីព្រះរាជាថាបើពួកខ្ញុំមិនទាន់បានខ្ពស់មាត់ជាមុនទេមិនអាចនឹងត្រាបបង្គំទូលដំណឹងក្នុងរឿងនេះបានទេព្រោះថារឿងនេះសំខាន់ណាស់ព្រះបាទមហាកបិណ្ឌនឹងទើបរាជទានទឹកនៅក្នុងឃ្លោកមាសនៃរបស់ព្រះអង្គនឹងឲ្យពួកឈ្មួញទាំងនោះពួកឈ្មួញទាំងនោះនឹងបាននាំគ្នាខ្ពលមាត់រួចជាស្រេចហើយនឹងទើបថ្វាយបង្គំចំពោះមកទៅកាន់ទិសដែលព្រះសម្ពុទ្ធទ្រង់គង់នៅប្រថាប់នៅហើយក្រាបបង្គំទូលថាបើពិតព្រះសម្មតិទេពពុទ្ធរតនង្គនាមឧបន្នង្គប្រែថាព្រះពុទ្ធរតនៈកើតឡើងហើយក្នុងលោកនៅនាក្រុងសាវត្ថីកាលព្រះបាទមហាកបិណ្ឌទ្រង់សំដាប់ថាព្រះពុទ្ធឧបដឡើងក្នុងលោកហើយនឹងក៏មានសេចក្តីជ្រះថ្លាសោមនស្សរីករាយប្រកបដោយបីតិណែបានផ្សព្វផ្សាយពេញសរីររហូតដល់តែបានណែដល់តែបាត់បង់ស្មារតីណែលុះទ្រង់ភ្ញាក់ឡើងណែស្មារតីឡើងវិញនឹងហើយត្រាស់សួរពួកលោកនិយាយអ្វីអំបញ្ញមិញនេះណែពួកឈ្មួញឆ្លើយថាព្រះពុទ្ធរតនៈកើតឡើងក្នុងលោកហើយ
ព្រះមហាកបិននឹងទ្រង់សំដាប់ហើយនឹងក៏បាត់ស្មារតីជាលើកទី2ណាលើកទី2លើកទី3ពេលដែលទ្រង់មានស្មារតីឡើងវិញនឹងទើបបានណែព្រះរាជទានទ្រព្យ100,000កហបណៈណែឲ្យជារង្វាន់ទ្រង់ត្រាស់សួរតទៅទៀតថាមានដំណឹងអ្វីល្អទៀតដែរឬទេពួកឈ្មួញក្រាបបង្គំទូលថាមានធម្មរតនាងនាមងឧបនាងព្រះធម្មរតនៈកើតឡើងហើយក្នុងលោកព្រះរាជាទ្រង់សំដាប់ហើយនឹងមានអាការៈដូចគ្នានឹងទ្រង់សំដាប់ថាព្រះពុទ្ធកើតឡើងហើយក្នុងលោកហើយក៏បានព្រះរាជទានទ្រព្យ100,000កហបណៈណែជារង្វាន់ទៀតហើយត្រង់សួរថាអ្នកទាំងឡាយមានដំណឹងល្អណាអ្វីល្អទៀតដែរឬទេពួកឈ្មួញក្រាបបង្គំទូលថាសង្ឃរតនង នាមឧបនាងព្រះសង្ឃរតនៈណាព្រះសង្ឃរតនៈកើតឡើងហើយក្នុងលោកព្រះរាជាទ្រង់ស្ដាប់ហើយនឹងទ្រង់មានអាការៈដូចពេលមុនយ៉ាងហើយបានព្រះរាជទានទ្រព្យជារង្វាន់ឲ្យដល់ពួកឈ្មួញ100,000កហបណៈទៀតនឹងទើបទ្រង់តតមើលពួកអាមាត1,000អ្នកនងហើយត្រាស់សួរថាណែអាមាតទាំងឡាយពួកលោកធ្វើយ៉ាងណាតកតងនឹងដំណឹងដែលបានជ្រាបនេះចំណែកពួកអាមាតមិនដឹងធ្វើយ៉ាងណាឲ្យល្អក្នុងរឿងនេះទើបនាំគ្នាក្រាបបង្គំទូលសួរព្រះរាជាថាបបិទ្ធព្រះសម្មតិទេពតើព្រះអង្គទ្រង់ធ្វើយ៉ាងណាក្នុងរឿងដំណឹងនេះព្រះរាជាត្រាស់ថាណែពួកអាមាតទាំងឡាយខ្ញុំបានឮថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតឡើងហើយក្នុងលោកដូច្នេះនឹងមិនត្រឡប់ទៅកាន់ព្រះរាជវាំងវិញទេខ្ញុំនឹងទៅគាល់ព្រះភកវីដើម្បីបព្វជិះក្នុងសំណាក់របស់ព្រះអង្គពួកអាមាតព្រមគ្នាក្រាបបង្គំទូលឡើងថាសូមបីខ្ញុំព្រះអង្គក៏នឹងបានបព្វជិះជាមួយនឹងព្រះអង្គដែរព្រះរាជាត្រាស់ឲ្យសរសេររាជសារឲ្យសរសេរព្រះរាជសារនឹងក្នុងការព្រះរាជទានរង្វាន់ឲ្យដល់ពួកឈ្មួញហើយឲ្យរាជសារនោះដល់ពួកឈ្មួញដោយត្រាស់ថាណែអ្នកទាំងឡាយអ្នកទាំងឡាយចូលនាំយករាជសារនេះទៅថ្វាយដល់ព្រះនាងអនោជាទេវីអ្នកអនោជាទេវីនឹងព្រះរាជទានរង្វាន់ប្រាក់300,000កហបណៈដល់ពួកលោកមិនខានពួកលោកចូលក្រាបបង្គំទូលថាព្រះរាជាទ្រង់លះបង់ភាពជាធំថ្វាយដល់ព្រះមេម្ចាស់ហើយសូមព្រះមេម្ចាស់ទ្រង់សោយរាជសម្បត្តិតាមសบายចុះប៉ុន្តែប្រសិនបើព្រះរាជទេវីព្រះរាជទេវីមានព្រះរាជតម្រាស់សួរថាព្រះរាជាទ្រង់ស្ដេចយាងទៅណាពួកលោកចូលក្រាបបង្គំតបថាព្រះរាជាត្រាស់ថាទ្រង់តាំងព្រះតីទៅបព្វជិះក្នុងសំណាក់ព្រះសក្យមុនីចំណែកពួកសាណែពួកអាមាតក៏បានបញ្ជូនដំណឹងការចេញទៅបួសឲ្យភរិយារៀងខ្លួននឹងណែបានដឹងដូចគ្នាដែរ
ពួកឈ្មួញទទួលបរិយចសះហើយនឹងក៏នាំគ្នាចូលទៅគាល់ព្រះនាងអនោជាទេវីក្រោយពីបានក្រាបបង្គំទូលហើយនឹងទើបថ្វាយបរិយចសាណាញាគឺបរិយចសាបរិយចសានឹងដែលចារឹករង្វាន់3សែនកហបណៈនឹងក្រាបបង្គំទូលថាសូមព្រះមេម្ចាស់បរិយចទានទ្រព3សែនកហបណៈដល់ពួកខ្ញុំផងព្រះនាងអនោជាទេវីនឹងកាលទ្រង់ទទួលបរិយចសារួចហើយនឹងទើបមានព្រះរាជតម្រាស់ត្រាស់សួរថាពួកអ្នកធ្វើអ្វីបានជាព្រះមហាក្សត្រប្រទានទ្រព្យដល់ពួកលោកពួកឈ្មួញក្រាបបង្គំទូលថាបើពិតព្រះមេម្ចាស់ខ្ញុំព្រះអង្គទាំងឡាយនឹងបាននាំដំណឹងដែលជាទីពេញចិត្តមកក្រាបទូលឲ្យដល់ព្រះរាជឲ្យព្រះរាជឲ្យព្រះរាជាជ្រាបព្រះនាងអនោជាទេវីនឹងត្រាស់សួរថាពួកអ្នកនាំរឿងអ្វីអាចប្រាប់ខ្ញុំបានខ្លះដែរឬទេពួកឈ្មួញក្រាបបង្គំទូលថាបានព្រះមេម្ចាស់ប៉ុន្តែខ្ញុំព្រះអង្គមិនអាចក្រាបបង្គំទូលដោយមាត់មិនទាន់ខ្ពល់ទេតើព្រះនាងអនោជាទេវីនឹងបរិយាទានទឹកក្នុងក្លោកមាសឲ្យខ្ពល់មាត់ចេញកាលបើពួកពាណិជ្ជបានខ្ពល់មាត់រួចហើយនឹងក៏ក្រាបបង្គំទូលដំណឹងព្រះរតនត្រ័យថ្វាយដល់ព្រះនាងអនោជាទេវីនឹងដូចដែលបានក្រាបបង្គំទូលដល់ព្រះរាជាមុនដែរណាព្រះនាងអនោជានឹងទ្រង់សំដាប់ដំណឹងតាក់តងនឹងព្រះរតនត្រ័យហើយនឹងក៏ទ្រង់កើតសេចក្តីត្រេកអររីករាយយ៉ាងខ្លាំងក៏បានបរិជ្ជាទានទ្រព្យជារង្វាន់9សែនកហបណៈណារួមប្រាក់រង្វាន់ដែលពួកឈ្មួញនឹងបានទទួលព្រះរាជទានពីបរិជ្ជានិងព្រះនាងអនោជាទាំងអស់នោះវា12សែនណា12សែនកហបណៈព្រះនាងអនោជាទេវីនឹងមានបរិជ្ជាតម្រាស់ត្រាស់សួរពួកឈ្មួញតទៅទៀតថាពេលនេះព្រះមហាក្សត្រទ្រង់គង់នៅក្នុងទីណាពួកឈ្មួញក្រាបបង្គំទូលថាព្រះមហាក្សត្រស្ដេចយាងចេញទៅបួសក្នុងសំណាក់ព្រះសម្ពុទ្ធហើយព្រះនាងអនោជាទេវីនឹងមានបរិជ្ជាសវនីអនុញ្ញាតណាមានបរិជ្ជាសវនីនឹងអនុញ្ញាតឲ្យពួកឈ្មួញនឹងត្រឡប់ទៅវិញកាលបើពួកឈ្មួញត្រឡប់ទៅហើយនឹងទើបមានព្រះរាជាសាវនីត្រាស់ទៅរកស្រីទាំងឡាយដែលជាភរិយារបស់ពួកអាមាត្រតាមព្រះរាជាទៅហើយនឹងបាននិយាយជាមួយនឹងស្រីទាំងនោះថាអ្នកទាំងឡាយជ្រាបដំណឹងកន្លែងដែលស្វាមីរបស់ពួកនាងនៅឬទេពួកភរិយារបស់ពួកអាមាត្រនឹងក្រាបបង្គំទូលថាបើពិតព្រះមេម្ចាស់ខ្ញុំមិនបានជ្រាបដំណឹងទេត្រឹមតែដឹងថាព្រះមហាក្សត្រទៅកាន់ព្រះរាជាអសៀនប៉ុណ្ណោះប៉ុន្តែស្ដេចយាងដំណើរបន្តទៅទៀតក្នុងស្ថានទីណាមិនបានដឹងទេព្រះនាងអនោជាទេវីនឹងត្រាស់សួរថាខណៈនេះព្រះមហាក្សត្រនិងស្វាមីរបស់
ពួកនាងទាំងឡាយនឹងនាំគ្នាទៅរកព្រះពុទ្ធពធព្រះសង្ឃដែលកើតឡើងក្នុងលោកហើយណែថែមទាំងតាំងចិត្តបួសក្នុងសំណាក់ព្រះពុទ្ធអង្គផងតើពួកនាងគិតយ៉ាងណាក្នុងរឿងនេះពួកភរិយាទាំងនោះនាំណែនៅមិនទាន់ក្រាបបង្គំទូលតបទេប៉ុន្តែក្រាបបង្គំទូលសួរថាព្រះមេម្ចាស់ទ្រង់សម្រេចព្រះតីក្នុងរឿងនេះយ៉ាងណាព្រះនាងអនោជាទេវីត្រាថាណែនាងទាំងឡាយយើងបានស្ដាប់ដំណឹងព្រះរតនត្រ័យហើយនឹងបានបូជាទ្រព្យ900000កហបណៈរាជសម្បត្តិនេះជាកំហៈរបស់ព្រះរាជាប្រទានឲ្យយើងនឹងយើងមិនលុតជង្គង់លិតកំហៈដែលព្រះរាជាទ្រង់ស្ដោះចោលទេយើងសម្រេចចិត្តណាយើងសម្រេចចិត្តហើយថានឹងទៅបពជាក្នុងសំណាក់ព្រះពុទ្ធដែរពួកភរិយារបស់ពួកអាមាត្យទាំងនោះនឹងក្រាបបង្គំទូលថាបពិតព្រះមេម្ចាស់យើងខ្ញុំទាំងអស់គ្នានឹងចេញទៅបពជាជាមួយនឹងព្រះមេដែរកាលបើព្រះនាងអនោជាទេវីនិងពួកភរិយារបស់អាមាត្យទាំងនោះបានត្រៀមព្រៀងគ្នាណាបានព្រមព្រៀងគ្នាត្រៀមរៀបចំណាហើយក៏ព្រមព្រៀងគ្នាជាឯកច្ឆន្ទហើយនឹងក៏ទើបត្រាស់ឲ្យត្រៀមរាជរថត្រាស់ឲ្យត្រៀមរាជរថរួចហើយក៏នាំគ្នាឡើងជិះរាជរថចេញចាកព្រះនគរទៅរកព្រះពុទ្ធចំណែកព្រះមហាកបិនស្ដេចនាំពួកអាមាត្យ1000ធ្វើដំណើរទៅរហូតដល់ច្រាំងនៃស្ទឹងណែណែអរវច្ឆាណែអរវច្ឆានឹងឬក៏អបរច្ឆាពេលនោះទឹកកំពុងតែឡើងរៀបច្រាំងមិនដឹងធ្វើយ៉ាងណាអាចទៅកាន់ត្រៃនាយបាននឹងទើបទ្រង់ធ្វើការអធិដ្ឋានថាប្រសិនបើព្រះសាស្តាជាព្រះសម្មាសម្ពុទ្រៈដឹងក្នុងលោកពិតប្រកបមែនសូមឲ្យសេះរត់លើផ្ទៃទឹកដូចរត់លើផែនថ្មដោយអំណាចការអធិដ្ឋានរបស់ព្រះជាដែលយកគុណព្រះពុទ្ធមកជាអារម្មណ៍ក៏បានឆ្លងស្ទឹងផុតទៅព្រមទាំងបរិវាររបស់ខ្លួនសូម្បីជើងសេះណាក៏មិនទទឹកផងព្រះបាទមហាកបិននឹងស្ដេចយាងបន្តបន្តរហូតមកដល់ស្ទឹងទី2ឈ្មោះថានីលវីហណាជាស្ទឹងដែលមានទទឹងធំណាទទឹងទលំទលាយធំហ្នឹងហើយហើយនឹងមានជម្រៅប្រមាណកន្លះយោជន៍ស្ទឹងនឹងជ្រៅហើយធំទៀតព្រះជាទ្រង់អធិដ្ឋានដូចមុនក៏ស្ដេចឆ្លងស្ទឹងនឹងទៅបានតាមសប្បាយដោយអំណាចនឹករលឹកដល់គុណពធពេលស្ដេចយាងមកដល់ស្ទឹងទី3ឈ្មោះចន្ទភាគីនឹងដែលមានទទឹងទលំទលាយនិងមានជម្រៅប្រមាណ1យោជណែព្រះជាក៏នាំពួកអាមាត្យនឹងឆ្លងស្ទឹងទៅបានដោយសុវត្ថិភាពទាំងនេះដោយអំណាចការអធិដ្ឋានរបស់ព្រះជាដែលនឹករលឹកដល់គុណព្រះសង្ឃគណែហ្នឹងហើយហើយក្នុងពេលចិត្តភ្លឺព្រះលោកនិយោនឹងស្ដេចចេញចាក
មហាករុណាសមាបត្តិហើយនឹងទ្រង់ប្រមើលមើលសពណាសត្វលោកដែលជាទីណាពុទ្ធកិច្ចត្រូវធ្វើជាប្រចាំរៀងរាល់ថ្ងៃដើម្បីអនុគ្រោះដល់សត្វលោកគ្រានោះក៏ទ្រង់ឃើញឧបនិស្ស័យរបស់ព្រះមហាកបិនជាមួយនឹងពួកអាមាត1000នាក់កំពុងតែធ្វើដំណើរមកកាន់សំណាក់របស់ព្រះអង្គកាលបើព្រះសម្ពុទ្ធឆាន់ចង្ហាន់រួចហើយនឹងទើបទ្រង់ហោះទៅគង់ប្រថាប់ទៀបគុលដើមនិក្រូតមួយដើមដែលតាំងនៅក្បែរច្រាំងនៃស្ទឹងចន្ទភាគីនោះឯងណែព្រះភគវីទ្រង់បញ្ចេញរស្មី6ពួរចេញអំពីព្រះវរកាយរបស់ព្រះអង្គដែលគង់ប្រថាប់នោះកាលបើព្រះមហាកបិនទ្រង់ណែព្រមទាំងពួកអាមាត្យនឹងស្ដេចឆ្លងស្ទឹងចន្ទភាគីរួចហើយនឹងបានក្រឡេកឃើញព្រះរស្មីទាំងនោះធ្វើឲ្យដើមនិក្រូតណែដ៏ធំមានពណ៌ដូចមាសទាំងស្លឹកទាំងមែកក៏កើតការឆ្ងល់ឡើងថារស្មីនេះកើតមកពីអ្វីព្រះបាទមហាកបិននឹងទ្រង់ត្រិះរិះថាពន្លឺនេះមិនមែនជាពន្លឺព្រះច័ន្ទឬព្រះអាទិត្យទេទាំងមិនមែនរស្មីរបស់ទេវតាព្រមណែទេវតាព្រមមាននិក្រុតឬរបងអ្នកណាមួយឡើយប៉ុន្តែដែលយើងមកនេះដោយការតាំងចិត្តមករកព្រះសមណគោតមប៉ុណ្ណោះមុខជានឹងមានហេតុដែលព្រះសមណគោតមទ្រង់ឃើញការប្រព្រឹត្តទៅរបស់ពួកយើងជាពិតប្រាកដកាលបើបរិជាទ្រង់ត្រិះរិះដូច្នេះហើយនឹងទើបស្ដេចចុះពីខ្នងសេះក្នុងពេលនោះទ្រង់ណាក៏បានឃើញរស្មីព្រះសម្ពុទ្ធនឹងទើបបានចូលទៅគាល់ព្រះមានព្រះភិយព្រមដោយពួកអាមាត1000នាក់នឹងថ្វាយបង្គំព្រះអង្គហើយគង់ប្រថាប់ក្នុងទីដ៏សមគួរប៉ុន្តែព្រះបាទមហាកបិនទ្រង់សម្ដែងអាការៈត្រេកអររីករាយជ្រះថ្លាក្រៃលែងណាស់ហើយស្ដេចស្ទុះទៅចាប់ព្រះយកុលបាទទាំងគូនៃព្រះសាស្តាទ្រង់ថ្វាយបង្គំរួចហើយនឹងទើបគង់ប្រថាប់ក្នុងទីដ៏សមគួរព្រះសាស្តាទ្រង់សម្ដែងអនុពពីកថាគឺព្រះពុទ្ធដីកាដែលពោលទៅតាមលំដាប់ចាប់ដើមអំពីទានសិលស្ថានសួគ៌ទោសរបស់កាមនិងអានិសង្ខការចិញ្ចាក់កាមទាំងអានិសង្ខនៃការបព្វជាណាកាលបើចប់ព្រះធម៌ទេសនាបរិជានិងបរិវារទាំងអស់បានសម្រេចសោតាបត្តិផលណាលំដាប់នោះជួនទាំងនោះនឹងមានព្រះមហាកបិនទ្រង់ជាប្រធាននាំគ្នាក្រោកឡើងនឹងក្រាបបង្គំទូលសូមបព្វជិយចំពោះព្រះទសពលព្រះអង្គទ្រង់ពិចារណាក្នុងការអនុញ្ញាតឲ្យបព្វជិយថាកុលបុត្រទាំងនេះមានបាទចៃវរដែលសម្រេចដោយបញ្ញរិទ្ធិឬទីក៏ទ្រង់ជ្រាបថាកុលបុត្រទាំងនេះធ្លាប់បានថ្វាយចៃវរ1000ផ្ទាំងដល់ព្រះបជ័យកពុទ្ធ1000រូបបានហើយណែថែមទាំងបានថ្វាយចៃវរ20000ផ្ទាំងដល់ភិក្ខុសង្ឃក្នុងសាសនាព្រះកាសបៈសម្មាសម្ពុទ្ធទៀតផងកាលណែដែលព្រះអង្គទ្រង់ពិចារណាឃើញយ៉ាងនេះហើយនឹងទើបត្រាស់ថា
ពួកអ្នកចូលមកជាភិក្ខុចោះចូលអ្នកប្រព្រឹត្តព្រហ្មចរិយាធម៌ដើម្បីធ្វើនៅទីបំផុតនៃសេចក្តីទុក្ខដោយប្រពៃចោះនេះជាវិធីនៃការបំពោះជាអេហិភិក្ខុឧបសម្បទាមួយរំពេចនោះក៏ល្បត់ទាំងនោះក៏ក្លាយជាភិក្ខុទាំងអស់ព្រមទាំងមានបរិក្ខាគ្រប់គ្រាន់ដូចជាព្រះថេរៈដែលមានវស្សា100វស្សាហើយក៏នាំគ្នាចូលមកថ្វាយបង្គំព្រះបរមសាស្តារួចហើយក៏គង់នៅក្នុងទីដ៏គូណែដល់សំគូរៀងរៀងខ្លួនទៅណាណែចំណែកព្រះនាងអណោជាទេវីនឹងព្រមទាំងបរិវារ1000អ្នកនឹងស្ដេចយាងមកដល់ស្ទឹងណែអរវច្ឆាណែអរវច្ឆានឹងគឺអបរឆាហើយព្រះនាងត្រង់ត្រេះរិះថាទឹកដ៏ជ្រៅនិងស្ទឹងដ៏ធំពីហនៈមិនអាចឆ្លងបានទេតើព្រះមហាក្សត្រទ្រង់ធ្វើយ៉ាងណាទើបឆ្លងទៅបានប្រកាសជាទ្រង់ធ្វើសច្ចកិរិយាហើយទើបទ្រង់អាចឆ្លងទៅបានការឧបដិឡើងក្នុងលោកនៃព្រះពុទ្ធមិនមែនជាប្រយោជន៍ដល់កលបុត្រណាមួយពួកប៉ុណ្ណោះទេជាប្រយោជន៍ដល់ជនច្រើនក្នុងលោកកាលបើព្រះនាងទ្រង់ត្រេះរិះដូច្នេះហើយនឹងទើបទ្រង់ធ្វើសច្ចកិរិយាថាប្រសិនបើព្រះសាស្តាទ្រង់ជាព្រះសម្មាសម្ពុទ្ធពិតមែនសូមកុំឲ្យរត់របស់ខ្ញុំទាំងឡាយលិចចូលទៅក្នុងស្ទឹងនេះឡើយកាលបើព្រះរាជទេវីទ្រង់ពោលសច្ចកិរិយាដូច្នេះហើយទើបព្រះនាងរលឹកដល់គុណព្រះរតនត្រ័យជាទីពឹងក៏បានឆ្លងផុតអំពីស្ទឹងនោះទៅការឆ្លងស្ទឹងនីលវេហនានឹងស្ទឹងទី2និងស្ទឹងទី3ព្រះនាងក៏ទ្រង់ធ្វើសច្ចកិរិយានាំបរិវារឆ្លងស្ទឹងទៅបានដោយសុវត្ថិភាពដោយសាររលឹកនឹកដល់គុណពុទ្ធវធព្រះសង្ឃនឹងព្រះបរមសាស្តានឹងទ្រង់ជ្រាបការយាងមកនៃព្រះនាងអណោជាទេវីនឹងព្រមទាំងបរិវាររបស់ខ្លួនហើយនឹងទើបទ្រង់សម្ដែងរិទ្ធមិនអោយភិក្ខុទាំងឡាយដែលគង់ក្នុងទីនោះបានឃើញស្ត្រីនោះណាទាំងនោះទេទាំងស្ត្រីទាំងនោះក៏មិនបានឃើញណាភិក្ខុដែលចំណែកព្រះនាងអណោជាទេវីនឹងកាលបើយាងទៅដោយលំដាប់ក៏បានឃើញព្រះរស្មី6ពណ៌ផ្សាយចេញអំពីសរីរៈរបស់ព្រះអង្គព្រះនាងត្រេះរិះដូចជាព្រះមហាកបិណ្ឌដែរហើយទើបនាំបរិវារចុងចាក់រត់ណាចុងចាក់រាជរត់នឹងយាងចូលទៅគាល់ព្រះលោកនាថតាមរស្មីនោះកាលដល់ទីគង់ប្រថាប់នឹងទេពក្រាបទូលសួរថាបពិត្រព្រះបរមសាស្តាព្រះបាទមហាកបិណ្ឌព្រមដោយបរិវារប្រមាណ1000នាក់ស្ដេចយាងមករកព្រះអង្គតើពេលនេះស្ដេចនៅទីណាព្រះភគវីត្រាថាប្រនាងគង់ប្រថាប់សិនចុះមកជានឹងបានឃើញជនទាំងនោះមិនខានឡើយ
ព្រះនាងអនោជាទេវីនឹងព្រមទាំងបរិវារក៏សប្បាយចិត្តនាំគ្នាគង់ប្រថាប់ដោយគិតថានឹងបានឃើញស្វាមីរបស់ខ្លួនរៀងរៀងខ្លួនហើយនឹងព្រះសម្ពុទ្ធទ្រង់ទតឃើញស្ត្រីទាំងនោះគង់ប្រថាប់រៀបរយល្អហើយនឹងទើបព្រះអង្គសម្ដែងអនុពពីកថាឲ្យបានស្ដាប់ពេលដល់ចប់អនុពពីកថាព្រះនាងអនោជាទេវីព្រមទាំងបរិវារបានសម្រេចសោតាបតិផលគ្រប់គ្រប់គ្នាចំណែកព្រះមហាកបិណ្ឌិតេនិងបរិវារកាលបើបានស្ដាប់អនុពពីកថាហើយណាដែលព្រះអង្គទ្រង់សម្ដែងឲ្យដល់ស្ត្រីទាំងនោះបានស្ដាប់ហើយនឹងក៏បានសម្រេចជាព្រះអរហន្តព្រមទាំងបដិសម្ភិទាខណៈពេលនោះព្រះសក្យមុនីទ្រង់រំសាយរិទ្ធឲ្យស្ត្រីទាំងនោះបានឃើញភិក្ខុទាំងឡាយម្យ៉ាងទៀតកាលដែលព្រះសាស្តាទ្រង់សម្ដែងរិទ្ធបិទបាំងមិនឲ្យស្ត្រីទាំងនោះឃើញភិក្ខុដែលជាស្វាមីមានលក្ខណៈប្លែកដោយការទ្រទ្រង់សម្ពុតពណ៌លឿងមានសីស័កត្រងោលដូច្នោះនឹងព្រោះបើពួកស្ត្រីនោះឃើញណែបានឃើញហើយនឹងចិត្តក៏មិនតាំងមាំឆន្ទរាគៈក៏កើតឡើងមិនអាចនឹងស្ដាប់ពធបានទេណាពេលដែលបានសម្រេចធัวហើយនឹងទើបព្រះសាស្តានឹងទ្រង់រំសាយរិទ្ធឲ្យស្ត្រីទាំងនោះបានឃើញភិក្ខុជាស្វាមីក្នុងពេលដែលស្ត្រីទាំងនោះតាំងនៅក្នុងអចលសទ្ធាណាអចលសទ្ធាគឺសទ្ធាមិនញាប់ញ័រណាព្រះនាងអនោជាទេវីនិងបរិវារទាំងអស់នោះបានឃើញវធេរៈដែលជាស្វាមីហើយនឹងក៏នាំទ្វារគ្នាថ្វាយបង្គំព្រោះណាក៏នាំគ្នាថ្វាយបង្គំព្រះលោកនាយកទូលសូមដើម្បីបព្វជិដែរណែព្រះលោកនាយកទ្រង់រំពឹងដល់ព្រះនាងអបលវណ្ណាធេរីណែព្រះនាងអបលវណ្ណាធេរីដឹងវីរៈចិត្តនៃការត្រិះរិះរបស់ព្រះសម្ពុទ្ធាត្រូវឲ្យព្រះនាងណែអបលវណ្ណាធេរីនឹងនិមន្តទៅកាន់ស្ថានទីនោះដោយចេតោបរិញ្ញាណចេតោបរិរញ្ញចេតោបរិយញ្ញាណនឹងគឺការដឹងចិត្តរបស់អ្នកដតីណាទើបព្រះធេរីហោះទៅកាន់ស្ថានទីដែលព្រះអង្គគង់ប្រថាប់នៅណានៅទីនោះព្រះភគវីទ្រង់ត្រាស់ប្រាប់ឧបាសិកាទាំងនោះថាពួកនាងចូលទៅកាន់ក្រុងសាវត្ថីចូលបព្វជិនៅក្នុងសំណាក់ព្រះធេរីចុះព្រះនាងអបលវណ្ណាធេរីបាននាំឧបាសិកាទាំងនោះមានព្រះនាងអនោជាទេវីជាដើមនឹងបានធ្វើដំណើរទៅដោយលំដាប់ក្នុងរវាងផ្លូវពួកមហាជនបានបូជាដោយគ្រឿងសក្ការៈជាច្រើនកាលធ្វើដំណើរណាកាលធ្វើដំណើរមកដល់អរិយផ្លូវ120យោជន៍នឹងក៏បានមកដល់សំណាក់ភិក្ខុនៃទាំងឡាយហើយក៏នាំណាក៏បានបព្វជិះក្នុងសំណាក់ព្រះធេរីទាំងនោះនឹងមិនយូរប៉ុន្មានក៏បានសម្រេចជាព្រះអរហន្តីគ្រប់គ្រប់រូបទៅណាព្រះមានប្រភេទទ្រង់នាំភិក្ខុ1000រូបឆ្ពោះទៅកាន់វត្តជេតពនមហាវិហារតាមផ្លូវអាកាសព្រះមហាកបិណ្ឌិតេនឹងខណៈពេលដែលលោកគង់ក្នុងវត្តជេតពននោះបានបន្លឺឧទានឡើងថាសុកណានោសុកណានោជានិច្ចទាំងថ្ងៃទាំងយប់កាលបើភិក្ខុទាំងឡាយបានឮព្រះមហាកបិណ្ឌិតេបន្លឺឧទានយ៉ាងនេះហើយរឿយរឿយនឹងក៏មានសេចក្តីសង្ស័យក្នុងពាក្យនោះទេពក្រាបបង្គំទូលព្រះចិនស្រីថាបើពុទ្ធព្រះសាស្តាព្រះមហាកបិណ្ឌិតេតែងមិនលើនៅឧទានថាសុខណានោសុខណានោតើសំដៅដល់សេចក្តីសុខក្នុងរាជសម្បត្តិរបស់លោកឬ
ព្រះសម្ពុទ្ធទ្រង់ត្រាស់ឲ្យភិក្ខុទៅហៅព្រះមហាកបិណ្ឌថេរចូលមកគាល់ហើយណាទ្រង់ត្រាស់សួរថាមនាលកបិណ្ឌបានឮថាអ្នកតែងតែបន្លឺនៅឧទានថាសុខណណសុខណណដូច្នេះពិតមែនឬតើសំដៅដល់សេចក្តីសុខក្នុងរាជសម្បត្តិរបស់អ្នកពិតមែនឬព្រះមហាកបិណ្ឌថេរក្រាបទូលថាបើពិតព្រះលោកនាយកព្រះអង្គតែងតែទ្រង់ជ្រាបហើយថាដែលខ្ញុំព្រះអង្គបន្លឺឧទានសុខណណសុខណណនោះមិនមែនសំដៅដល់សុខក្នុងកាមគុណឬសុខក្នុងរាជសម្បត្តិនោះទេព្រះសក្យមុនីត្រាថាមនាលភិក្ខុទាំងឡាយបុត្ររបស់តថាគតមិនបានបន្លឺឧទានសុខណណសុខណណនោះសំដៅដល់កាមគុណឬក្នុងរាជសម្បត្តិទេប៉ុន្តែជាអ្នកមានបេតិក្នុងធម៌ទើបបន្លឺឧទានយ៉ាងនេះកាលបើព្រះអង្គទ្រង់ត្រាស់រាប់រងព្រះមហាកបិណ្ឌដូច្នេះហើយនឹងទើបត្រាស់ព្រះគាថាធម្មបតថាបុគ្គលដែលមាននៅធម្មបេតិមានចិត្តថ្លាស្អាតរមែងនៅសុខបណ្ឌិតរមែងតែងតែត្រេកអរនៅក្នុងព្រះធម៌ដែលព្រះអរិយជាម្ចាស់បានប្រកាសហើយសពសពកាលព្រះមេព្រះភិទ្រង់ត្រាស់សរសើរព្រះមហាកបិណ្ឌថេរថាជាអ្នកមានសភាពណាអ្នកមានភាពស្អាតមាត់មងមាត់ចត់មានរិទ្ធច្រើនមានអនុភាពច្រើននិងមានសមត្ថភាពដែលមានរឿងពោលចារឹកទុកក្នុងបាលីគម្ពីរសង្យុត្តនិកាយនិទានវគ្គនៃភិក្ខុសង្យុត្តក្នុងកបិណ្ឌសូត្រដែលណាពោលដល់រឿងព្រះមហាកបិណ្ឌថេរដោយមានពាក្យថាសម័យមួយព្រះមានព្រះភិក្ខុព្រះមានជោគទ្រង់គង់ក្នុងវត្តចេតពនរបស់អនាថាបណ្ឌិកសិទ្ធិទៀបក្រុងសាវត្ថីគ្រានោះឯងភិក្ខុពីររូបជាសម្លាញ់នឹងគ្នាជាស្និទ្ធវិហារកណាជាសន្ធិវិហារកណារបស់ព្រះមហាកបិណ្ឌមានអាយុចូលទៅគាល់ព្រះមានព្រះភិក្ខុព្រះសាស្តាបានតតឃើញភិក្ខុទាំងនោះកំពុងមកអំពីចម្ងាយលុះតតឃើញហើយនឹងត្រាស់ហៅភិក្ខុទាំងឡាយមកថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញភិក្ខុទាំងពីររូបនោះជាសម្លាញ់នឹងគ្នាកំពុងដើរមកជាសទ្ធិវិហារៈរបស់មហាកបិណ្ឌរទេភិក្ខុទាំងឡាយក្រាបទូលថាព្រះករុណាព្រះអង្គហើយទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយភិក្ខុទាំងនោះឯងជាភិក្ខុទាំងនោះឯងមានរិទ្ធច្រើនមានអនុភាពច្រើនសមាបត្តិណែដែលភិក្ខុទាំងនោះមិនធ្លាប់ចូលសមាបត្តិនោះបុគ្គលដតីមិនបានដោយងាយឡើយមួយទៀតពួកកុលបុត្រដែលចិញ្ចាក់ផ្ទាំងចូលមកកាន់ភ្នួរដោយប្របីដើម្បីប្រយោជន៍ដល់អនុត្តរធัวណែណែភិក្ខុទាំងនោះបានត្រាស់ដឹងណែបានធ្វើឲ្យជាក់ច្បាស់បានសម្រេចដោយខ្លួនឯងក្នុងបច្ចុប្បន្ននៅអនុត្តរធัวនោះដែលជាទីបំផុតនៃព្រហ្មចរិយធัวនោះឯងណែព្រះមេព្រះភិក្ខុលូត្រង់ដូច្នេះហើយនឹងទើបទ្រង់ត្រាស់ព្រះពុទ្ធដីកានេះតទៅទៀតថាភិក្ខុទាំងនេះជាសម្លាញ់នឹងគ្នាជាអ្នកមានលទ្ធិណាជាអ្នកមានលទ្ធិត្រូវគ្នា
ជាយូរមកហើយទាំងព្រះសំទាំងព្រះសទ្ធមរបស់ព្រះរបស់ភិក្ខុទាំងនេះហ្នឹងក៏ត្រូវគ្នាក្នុងធម៌ដែលព្រះពុទ្ធសម្ដែងហើយភិក្ខុទាំងនោះកបិណ្ឌភិក្ខុមួយបានកបិណ្ឌភិក្ខុនឹងបានទូនមានហើយក្នុងធម៌ដែលព្រះអរិយសម្ដែងហើយភិក្ខុទាំងនោះត្រង់នៅអត្ថភាពជាទីបំផុតណែបានឈ្នះមីព្រមទាំងសេនារបស់មីមានរឿងក្នុងការឲ្យអាវាតដល់ភិក្ខុទាំងឡាយរបស់ព្រះមហាកបិណ្ឌទេនៅក្នុងអត្ថកថាបរមត្ថទីបនីដោយមានសេចក្តីថាថ្ងៃមួយព្រះមានព្រះភិក្ខុជាម្ចាស់ត្រាស់ហៅភិក្ខុ1000រូបដែលជាបរិវាររបស់ព្រះមហាកបិណ្ឌទេចូលមកគាល់ព្រមគ្នាហើយនឹងត្រាស់សួរថាមនុស្សភិក្ខុទាំងឡាយមហាកបិណ្ឌដែលជាអាចារ្យរបស់អ្នកធ្លាប់សម្ដែងធម៌ឲ្យពួកអ្នកស្ដាប់ខ្លះឬទេភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះមានព្រះភិអាចារ្យណាពួករបស់ខ្ញុំនឹងអាចារ្យរបស់ខ្ញុំព្រះអង្គមិនធ្លាប់សម្ដែងធម៌ណាមួយដល់ពួកខ្ញុំព្រះអង្គឡើយព្រោះលោកជាអ្នកមានការខ្វល់ខ្វាយតិចប្រកបតែក្នុងណែតតថធម្មសុខវិហារក្នុងណែគឺនៅជាសុខសបាយក្នុងធัวដែលលោកឃើញហើយមិនដែលឲ្យអាវាតដល់អ្នកណាមួយឡើយព្រះអង្គព្រះភិក្ខវីកាលត្រាស់ហៅព្រះមហាកបិណ្ឌទេចូលមកគាល់ហើយក៏ត្រាស់សួរថាមិនមនាលកបិណ្ឌអ្នកមិនធ្លាប់បានឲ្យអាវាតដល់ពួកអន្តេវាសកទាំងនោះពិតមែនឬព្រះមហាកបិណ្ឌទេក្រាបទូលថាបើពិតមានព្រះភិក្ខុពិតមែនព្រះអង្គព្រះសាសនាត្រាស់ថាអ្នកជាទីជាព្រះខេណាស្របអ្នកកំពុងណែកុំធ្វើយ៉ាងនេះឡើយពីពេលនេះទៅអ្នកចូលសម្ដែងធัวដល់ភិក្ខុទាំងឡាយនោះចុះព្រះមហាកបិណ្ឌទេក៏ទទួលព្រះពុទ្ធដីកាថាព្រះករុណាព្រះអង្គក្នុងកាលជាខាងក្រោយមកព្រះមានព្រះភិជាម្ចាស់នឹងទ្រង់តែងតាំងព្រះមហាកបិណ្ឌទេទុកក្នុងតំណែងអេតតគៈដូចមានសេចក្តីបាលីក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតនឹងនៃមានន័យថាមនុស្សវិខោទាំងឡាយមហាកបិណ្ឌប្រសើរជាងវិខោទាំងឡាយដែលជាសាវករបស់តថាគតផ្នែកខាងឲ្យអាវាតដល់ពួកភិក្ខុការឲ្យអាវាតដល់ពួកភិក្ខុទាំងឡាយរបស់មហាកបិណ្ឌទេមានក្នុងគម្ពីរខុត្តកនិកាយថេរគាថានៃទស្សកនិបាតដោយមានសេចក្តីថានៅថ្ងៃមួយព្រះថេរៈបានឲ្យអាវាតដល់ពួកភិក្ខុនៃដោយពោលគាថា10គាថាដូចមានសេចក្តីថាបុគ្គលណាពិចារណាឃើញនៅកិច្ចជាប្រយោជន៍និងមិនជាប្រយោជន៍ទាំងពីរនោះដែលមិនទាន់មកដល់ទុកជាមុនជនទាំងឡាយជាសត្រូវក្តីជាអ្នកស្វែងរកប្រយោជន៍ក្តីកាលណាគយគុណមើលរមែងមិនឃើញនៅទោសនៃបុគ្គលនោះឡើយអានាបាណសតិណាអានាបាណសតិដែលព្រះយោគីវចរណែបានចម្រើនល្អគ្រប់គ្រាន់ហើយបានសន្សំហើយតាមលំដាប់ដោយព្រះពុទ្ធទ្រង់សម្ដែងមកព្រះយោគីវចរនោះ
រមែងញ៉ាំងលោកនេះឲ្យភ្លឺច្បាស់ដោយប្រច័ណ្ឌផុតចាកពពកឲ្យចិត្តរបស់អញណាសរោគប្រមាណមិនបានអាត្មាអញបានអប់រំល្អហើយផងបានកងជានិចផងញ៉ាំងទឹះទាំងពួងឲ្យភ្លឺផងបុគ្គលប្រកបដោយប្រាជ្ញាបើទុកជាអស់ទ្រព្យរលីងក៏ឈ្មោះថារស់នៅឯបុគ្គលអ្នកមានទ្រព្យមិនឈ្មោះថារស់នៅព្រោះកិរិយាមិនបាននៅប្រាថ្នាណាមិនបាននៅណាព្រោះកិរិយាមិនបាននៅប្រាជ្ញាប្រាជ្ញាជាគ្រឿងវិនិច្ឆ័យនៅសុតប្រាជ្ញាជាគ្រឿងញ៉ាំងគិតទស័ពនិងសេចក្តីសរសើរឲ្យចម្រើននរជនប្រកបដោយប្រាជ្ញារមែងបាននៅសេចក្តីសុខសូម្បីក្នុងភវៈដែលជាទុក្ខណាធម៌នេះមិនមែនជាធម៌ទើបនឹងមានក្នុងថ្ងៃនេះទេជាធម៌មិនអស្ចារ្យមិនមែនជាធម៌ចម្លែកទេសត្វណែកើតស្លាប់ក្នុងលោកណាហេតុតិចតួចក៏មិនចម្លែកក្នុងលោកនោះសេចក្តីពិតថាបន្ទាប់ពីការណែបន្ទាប់អំពីការកើតមកណាមានសេចក្តីស្លាប់ចាកជីវិតជាធម្មជាតិទៀងទាត់ណាសត្វទាំងឡាយដែលកើតមកហើយហើយរមែងស្លាប់ក្នុងលោកនេះព្រោះថាសត្វទាំងឡាយមានសភាពយ៉ាងនេះឯងអូខេយើងបន្តមកទៀតសេចក្តីសោកស្ដាយណារបស់បុរសបុគ្គលទាំងឡាយដតីដើម្បីជីវិតសេចក្តីសោកស្ដាយនោះមិនមែនដើម្បីប្រយោជន៍ដល់សត្វដែលស្លាប់ទៅហើយទេការយំចំពោះសត្វដែលស្លាប់ហើយមិនមែនជាយោមិនមែនជាការល្អទេសមណព្រាហ្មណ៍ទាំងឡាយមិនសរសើរការយំឡើយការយំរមែងបៀតបៀននៅចក្ខុនិងសរីរៈរបស់បុគ្គលអ្នកយំពណ៌សម្បុរក្តីកម្លាំងក្តីប្រាជ្ញាក្តីនៃអ្នកយំរមែងសាបសូន្យពួកសត្រូវរបស់បុគ្គលអ្នកយំនោះក៏មានសេចក្តីត្រេកអរពួកបុគ្គលអ្នកស្វែងរកប្រយោជន៍ឲ្យបុគ្គលអ្នកយំនោះក៏ណែបាននៅសេចក្តីទុកព្រួងហេតុនោះពួកជនឆ្លងនៅកិច្ចរបស់ខ្លួនដោយកម្លាំងប្រាជ្ញារបស់អ្នកប្រាជ្ញទាំងឡាយណែដោយពួកជនអ្នកឆ្លងនៅទន្លេមានទឹកពេញដោយទូកបុគ្គលក៏បីប្រាថ្នានៅអ្នកប្រាជ្ញជាពហុសូត្រនោះឲ្យនៅក្នុងត្រកូលរបស់ខ្លួនកាលបើភិក្ខុនៃទាំងនោះបានស្ដាប់អវាទព្រះថេរៈយ៉ាងនេះហើយក៏បានបន្ទោបង់នៅសេចក្តីសោកហើយបដិបត្តិយ៉ាងត្រឹមត្រូវល្អមិនយូរប៉ុន្មានក៏បានញ៉ាំងប្រយោជន៍របស់ខ្លួនឲ្យស្រេចព្រះមហាកបិណ្ឌិតេកាលបើលោកទ្រទ្រង់អាយុសង្ខារមកដល់កាលដល់សំគូហើយលោកក៏បានរំលត់ខណ្ឌបរិនិព្វានទៅកាន់ទីបរមសុខពោលគឺព្រះនិព្វាននោះឯងហោងជីវប្រវត្តិរបស់ព្រះមហាកបិណ្ឌិតេចប់